បាទសួស្តីបងប្អូនអរគ្នាបាទវីដេអូនេះគឺខ្ញុំចង់បង្ហាញពីបន្ទប់មួយបាទសូមស្វាគមន៍មកកាន់ AEON Decor បាទនេះគឺជាបន្ទប់មួយដែលនៅវត្តអង្គស្ដុកបាទមុនពេលបិទយើងឃើញជាងបែបហ្នឹងហើយគឺវាមានការប្រឡាក់ឬក៏មានស្នាមប្រឡាក់ជាច្រើនបាទអញ្ចឹងចាំមើលតើពេលយើងបិទរួចតើវាមានសម្រស់បែបណាវាខុសប្លែកពីមុនបែបណាបាទសូមតាមដាននិងទស្សនាវីដេអូទាំងអស់គ្នាមកហើយសូមបងប្អូនជួយចុច Subscribe ទៅលើវីដេអូឬក៏ Channel YouTube របស់ខ្ញុំផងហើយនឹងជួយចុច Share ដើម្បីចែករំលែកឲ្យបានច្រើនបាទនេះគឺជាជញ្ជាំងដែលខាងខ្ញុំបានបិទរួចគឺវាមានលក្ខណៈប្លែកមែនទែនហើយបើបងប្អូនមានចំណាប់អារម្មណ៍ចង់ទំនាក់ទំនងទិញរាល់กระดาษបិទជញ្ជាំងទាំងអស់ហ្នឹងបងប្អូនអាចទំនាក់ទំនងតាមរយៈ Facebook Page ដែលមានឈ្មោះថា AEON Decor ឬក៏ទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលបានបង្ហាញនៅលើវីដេអូហ្នឹងក៏បានឬក៏អញ្ជើញមកមើលផ្ទាល់ក៏បានទីតាំងគឺនៅក្បែរស្តុបចំការមនជាតិ AEON មួយទេបាទហើយរាល់กระดาษបិទជញ្ជាំងទាំងអស់ហ្នឹងគឺខាងខ្ញុំធានាទំហំជូនគឺអត់ឲ្យខ្វះម៉ែត្រទេព្រោះខ្ញុំបានទិញពីហាងខ្លះឲ្យម៉ូយរបស់ខ្ញុំគឺវាមានលក្ខណៈថាខ្វះរហូតទៅដល់ខ្វះ1ម៉ែត្រដែរបាទឬក៏ខ្វះកន្លះម៉ែត្រភាគច្រើនគឺខ្វះ3តឹកទៅ5តឹកតែបើសិនជាបងប្អូនទិញពីខាងយើងខ្ញុំទៅគឺខាងខ្ញុំធានាទំហំជូនអត់ឲ្យខ្វះបើសិនជាមានបញ្ហាខ្វះខាងខ្ញុំដូរជូនវិញសូមជួយចុច Subscribe ទៅលើ Channel YouTube របស់ខ្ញុំផងជួយចុច Share ចុច Like បាទគឺជាកម្លាំងចិត្តដ៏ល្អបាទហើយបើមានចំណាប់អារម្មណ៍អីបងប្អូនអាចទំនាក់ទំនងទិញតាមរយៈ Facebook ដែលបានបង្ហាញហ្នឹងបាទ Facebook Page ដែលបានបង្ហាញនៅលើវីដេអូឬក៏លេខទូរស័ព្ទដែលបានបង្ហាញនៅលើវីដេអូហ្នឹងបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយៗទៀត